ដោយសារសន្ទុះនៃការគ្រប់គ្រងរថយន្ត Peugeot ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែកើនឡើងជាលំដាប់ដូច្នេះ Peugeot Cambodia បានសម្រេចនាំចូលរថយន្ត SUV មួយ model ទៀតដែលមានរូបរាងស្រស់សង្ហាប្រណិតទាន់សម័យជាពិសេសតម្លៃត្រឹមតែ40,000 ដុល្លារស្ដើងតែប៉ុណ្ណោះអញ្ចឹងចង់ដឹងថារថយន្តនោះគឺជារថយន្តអ្វីមានលក្ខណៈពិសេសក៏ដូចជាគុណសម្បត្តិយ៉ាងណាខ្លះសូមតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ Peugeot គឺជាម៉ាកយីហោរបស់ប្រទេសបារាំងដែលមានប្រវត្តិក្នុងការផលិតរថយន្តប្រភេទ SUV ជាង214ឆ្នាំហើយរថយន្ត Peugeot នៅកម្ពុជាយើងកំពុងតែមានសន្ទុះនៃការគ្រប់គ្រងដូច្នេះហើយ Peugeot Cambodia បាននាំចូលរថយន្តមួយ model ទៀតដែលមានរូបរាងស្រស់សង្ហាស្អាតស៊ីវិល័យជាពិសេសគឺតម្លៃត្រឹមតែ42,000 ដុល្លារតែប៉ុណ្ណោះនេះគឺជារថយន្ត The All New Peugeot 3008 Active ដែលទៅតែមកដល់ប្រជាជាតិកម្ពុជានាពេលថ្មីៗនេះបងប្អូនឃើញទេរូបរាងរបស់គេគឺស្រស់សង្ហាខ្លាំងជាពិសេសផ្នែកខាងមុខគឺខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនជាមួយនឹងប៉ាណាបែប 3D ជាមួយនឹងក្រូមេឆ្នូតឆ្នូតបែបហ្នឹងបាទរូបតោជា logo របស់ Peugeot ហើយផ្នែកខាងមុខនេះគឺបានបំពាក់ជាមួយនឹងចង្កៀងប្រភេទ Peugeot LED Technology ហើយកន្លែងនេះវិញបងប្អូនចាប់អារម្មណ៍ទេនេះគឺប្រៀបដូចជាចង្កូមរបស់តោហើយដើរតួជាសញ្ញោផងនិងដើរតួជា daytime running light ផងអញ្ចឹងផ្នែកខាងមុខនេះគឺមើលទៅស្រស់ស្អាតអំណាចជាពិសេសជិះតាមផ្លូវវិញគឺតាក់ទាញគ្រប់ក្រសែភ្នែកតែម្ដងឥឡូវផ្នែកខាងមុខគឺខ្ញុំមានតែប៉ុណ្ណឹងចូលទៅមើលផ្នែកខាងក្រោយទាំងអស់គ្នាខ្ញុំធានាថាបងប្អូនប្រកបជាពេញចិត្តចំពោះផ្នែកខាងក្រោយមានការរចនាស្តុបថ្មីជាប្រភេទ LED ចំនួន3ឆ្នោតដែលមើលទៅកាន់តែស្អាតស៊ីវិល័យហើយចំពោះផ្នែកខាងក្រោយនេះក៏មាន sensor សម្រាប់ជំនួយក្នុងការចូលចតរហូតទៅដល់4គ្រាប់បូករួមជាមួយនឹង camera សុវត្ថិភាពចំនួន1ទៀតហើយចំពោះបាទគ្រប់ផ្នែកខាងក្នុងនេះគឺធំទូលាយបាទអញ្ចឹងប្រសិនបើបងប្អូនមានអីវ៉ាន់ច្រើនគឺអាចដាក់មកល្មមតែម្ដងដោយសារតែមាន space ធំហើយចំពោះបាទការបើកកូតខាងក្រោយនេះវិញក៏ងាយស្រួលដែរបងប្អូនគ្រាន់តែបើកមកបន្តិចទៅវានឹងលើកដោយស្វ័យប្រវត្តិតែម្ដងដោយសារមានជំនួយបូមផងដែរហើយខាងក្រោយគឺមានតែប៉ុណ្ណឹងឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងទាំងអស់គ្នាផ្នែកខាងក្នុងនេះគឺមានការរចនាស្អាតជាពិសេសបាទគឺប្រណិតមែនទែនបំពាក់ជាមួយនឹងកាបោន Fiber នេះបងប្អូនកាបោនមានស្ទើរគ្រប់កន្លែងតែម្ដងជាពិសេសអេក្រង់បាទបែប Touch Screen ទំហំ8អេងយើងអាចភ្ជាប់ជាមួយនឹង Apple CarPlay ក៏ដូចជា Android Auto ហើយចំពោះអេក្រង់កុងទ័រនេះវិញណាគឺធំយើងអាចមើលព័ត៌មានបានច្បាស់ល្អទំហំរហូតទៅដល់ 12.3 អ៊ីងអ្វីដែលខ្ញុំស្រឡាញ់ជាងគេបងប្អូនគឺដៃចង្កូតនេះបាទដៃចង្កូតហ្នឹងរចនាបែបគេហៅថារថយន្ត Sport ណាបងប្អូនអមជាមួយនឹង Pedal Shift ដែលយើងអាចប្រើលេខដៃបានហើយមានប៊ូតុងជាច្រើនចុចបញ្ជាទៅលើប្រព័ន្ធផ្សេងផ្សេងហើយបើពងសុវត្ថិភាពវិញគឺមានរហូតទៅដល់6ចំណុចឯណោះជុំវិញរថយន្តតែម្ដងហើយកញ្ចក់នេះក៏ក្តោបអូតូផងដែររថយន្តសេរីថ្មីរបស់យើងក៏មាន Tri Mode រហូតទៅដល់2ដែរគឺ Normal Mode ហើយនិង Sport Mode ហើយនឹងមានប្រព័ន្ធសុវត្ថិភាពផ្សេងៗទៀតដូចជា
ប្រព័ន្ធផ្ដល់ដំណឹងពេលមានឧបសគ្គនៅផ្នែកខាងក្រោយប្រព័ន្ធគ្រប់គ្រងស្ថានភាពផ្លូវ Grip Control ប្រព័ន្ធទប់លំនឹងពេលចុះចំណោត Hill Down Assist ប្រព័ន្ធកំណត់ល្បឿនក្នុងពេលបើកបរ Speed Limit Recognition ប្រព័ន្ធកំណត់ល្បឿនក្នុងពេលបើកបរប្រព័ន្ធ Cruise Control ហើយរថយន្តរបស់យើងគឺប្រើប្រាស់ជាមួយនឹង Smart Key ហើយកន្លែងចុចបញ្ឆេះគឺនៅខាងស្ដាំដៃនេះបងប្អូនហើយយើងចុចឲ្យជាប់បានរថយន្តឆេះចង់បញ្ជាក់បងប្អូនដែររថយន្ត Perso គឺជារថយន្តដែលទទួលបានពានរង្វាន់ប្រចាំឆ្នាំដែលជារថយន្តសន្សំសំចៃប្រេងបំផុតនិងជារថយន្តដែលមានគុណភាពល្អបំផុតទទួលបានពានរង្វាន់ដែលមានគុណភាពល្អបំផុតនៅក្នុងឆ្នាំ2022និង2024រថយន្ត The All New Perso 3008 Active Series ថ្មីនេះបានបំពាក់ជាមួយនឹងម៉ាស៊ីន 1.6 លីត្រ បាទ Turbo High Pressure ដែលអាចផលិតកម្លាំងបានរហូតទៅដល់165 horsepower និងកម្លាំងរមួល240 Newton Meter ហើយអ្វីដែលពិសេសសម្រាប់រថយន្ត Series ថ្មីរបស់យើងគឺការសន្សំសំចៃប្រេងដែលរយៈចម្ងាយ100 km ស៊ីត្រឹមតែ5លីត្រតែប៉ុណ្ណោះអញ្ចឹងបងប្អូននៅចាំអីទៀតមកទទួលយកភាពស៊ីវិល័យទំនុកចិត្តនិងភាពទំនើបទាន់សម័យរបស់រថយន្ត Perso គ្រប់ model ជាមួយនឹងការរចនាដ៏ស្រស់ស្អាតទាក់ទាញគួបផ្សំជាមួយនឹងបច្ចេកវិទ្យាឆ្លាតវៃដ៏ទំនើបទំនើបអូខេបងប្អូនអញ្ចឹងនេះគឺជាលក្ខណៈសម្បត្តិរបស់រថយន្ត Series ថ្មីរបស់យើងប្រសិនបើបងប្អូនចាប់អារម្មណ៍រថយន្ត Series ថ្មីនេះឬក៏រថយន្តគ្រប់ model របស់ Perso អាចទំនាក់ទំនងក្រុមហ៊ុនPerso សាខាកាឡាម៉ែតនិងសាខាពោចិនតុងតាមរយៈលេខទូរស័ព្ទនិងអាស័យដ្ឋានដូចមានបង្ហាញនៅលើអេក្រង់ជាចុងក្រោយសូមអរគុណសូមជម្រាបលា